បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបគ្នាទៀតហើយបាទនេះថ្ងៃនេះមានបាញ់ឆាវនិងទឹកជ្រលក់ឆ្ងាញ់ឆ្ងាញ់បាទនេះហើយបន្លែមានសាឡាត់មានជីមានត្រសក់ហើយក៏មានត្រួយម្កាក់នេះត្រួយម្កាក់ទីគ្រប់មុខបាទនេះទីផ្កាត្រៃទីក្រហមហើយនឹងត្រសក់បាទបាទបាញ់ឆាវឆ្ងាញ់តែម្ដងបាទនេះអានេះក៏ហូបបានដែរនេះហូបបាញ់ឆាវឆ្ងាញ់មែនទេនេះបាទបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នាបាទនេះម្ទេសចង់ខលនេះម្ទេសក៏មានដែរបន្លែឆ្ងាញ់ហ្មងជីបន្តិចមកបាទនេះសាឡាត់ទឹកជ្រលក់នេះយឺតទៅមកសក់វិធីធ្វើត្រីទីហមនេះសម្រាប់ពងកាอีกหอมជួយមកកាក់ទូឆ្ងាញ់ម្ដងអ
บาทมุนหนึ่งบรรจบนี่ขยมบาทจูนโปปกไม่บองโอนจังออกนี่บาทเอาจวบแต่จวบปฏิเสธแต่สกได้สกหนึ่งสกได้จำเริญครบครบนี่บาทจำเรียบเรียบ